បាទសូមស្វាគមន៍មកកាន់ Channel Game Share របស់យើងជាថ្មីម្ដងទៀតបាទនេះខ្ញុំនាំយកមកនៅជាមួយនឹង game ថ្មីគឺជា game ដែលយើងផលិត Brainrot បាទចុះនេះខ្ញុំជំហានដំបូងខ្ញុំបានទិញនឹងលេងសាក់លបងមុននឹងតិចអានេះខ្ញុំធ្វើអន់ជាផ្លូវមួយដែលធ្វើដំណើរដោយ Brainrot របស់យើងគាត់ធ្វើធ្លាក់មកចូលក្នុងក្លុកមួយនេះបាទហើយមកស្មងវាគឺ100ខ្ញុំត្រូវតែប្រមូលអានឹងបានច្រើនដើម្បីយកជាលុយទៅទិញជាមួយនឹងរបស់សម្រាប់ធ្វើជាផ្លូវជាអីផ្សេងៗបាទនេះជាហាងយើងទៅទិញវាមាន basic cover converger នេះនឹងគឺជាផ្លូវដែលយើងត្រូវដាក់ឲ្យដើរអានេះគឺយើងត្រូវសម្រាប់ថែម level ឲ្យ brainrot របស់យើងបាទហើយនេះគឺជារោងចក្ររបស់យើងនេះ basic machine សម្រាប់ផលិត brainrot របស់យើងបាទអានេះគឺ speedy យើងត្រូវសន្តិបានដើម្បីទិញអស់ហ្នឹងដើម្បី upgrade ទៅលើអឺម៉ាស៊ីនរោងចក្ររបស់យើងណាបាទឥឡូវនេះខ្ញុំបានប៉ុណ្នេះសម្រាប់រោងចក្ររបស់ខ្ញុំវាជាជំហានដំបូងទេណាអូ Chimpanzini Bananini Chimpanzini Bananini. ឥឡូវនេះយើងជីវិតដំបូងសិនជាមួយខ្ញុំបានលុយចាស់នឹងធ្វើផ្លូវផ្សេងហើយបង្កើតរោងចក្រផ្សេងមួយទៀតបាទខ្ញុំធ្វើរោងចក្រពីរផ្សេងគ្នាដាក់ទល់ខ្នងនេះទៅយើងមកនេះវិញម្ដងបាទបើយើងដល់ទៅមើលខាងគេតិចសិនដើម្បីដឹងថាអូតើគេធ្វើដល់ណាអូខាងគេនេះពិតជាស្អាតស្អាតមែនទែនបាទគេធ្វើចុចជាមួយជាងបាន3ផ្លូវអូគេមាន upgrade គ្រប់ផ្លូវតែម្ដងបាទពិសេសណាស់តែបានតែ 1000K បាទតើតែប្រមូលคลิกវាបានរហូតបាទ ទៅមើលនៅផ្ទះមួយទៀតបាទជាមួយនឹងហ្គេមមួយទៀតថាអូខាងនេះគេបាន3ផ្លូវដែរបាទនេះជាគេលេងមុនខ្ញុំយូរយូរជាងខ្ញុំបាទខ្ញុំទៅចាប់ដើមលេងមិញមិញហ្នឹងក៏នឹកឃើញហ្នឹងថតអឺ screen ផ្ញើឲ្យពួកយើងឲ្យ fan ទាំងអស់គ្នាមើលមើលឥឡូវនេះមកផ្ទះរបស់ខ្ញុំពោះហើយនេះផ្ទះរបស់ខ្ញុំបាទកន្លែងរបស់ខ្ញុំឥឡូវខ្ញុំសាកល្បងទិញនៅអត់ទាន់ទិញទេឲ្យវាដើរសិនទៅក្លេចលុយសិនអត់បានលុយច្រើនយើងធ្វើតែម្ដងហើយតែម្ដងខ្ញុំមកធ្វើម៉ូតផ្សេងរោងចក្រខ្ញុំធ្វើជាម៉ូតម៉ូតផ្សេងបាទទីខ្ញុំនឹងផ្លាស់ប្ដូររោងចក្រមួយនេះនៅក្នុងអូ what the hell សត្វធំអូដល់600ជាងបាទ Bombardiro Diamond. Crocodilo. OK ឥឡូវនេះខ្ញុំទៅមើលនៅក្នុងផ្ទះរបស់គេផ្សេងទៀតតើគេធ្វើបែបណាអូខាងនេះគេធ្វើលយមែនតើណាអូមានដូចជា2ជាន់ទៀតបាទអូខ្ពស់លយម្ល៉េះអូស្រស់ស្អាតមែនតើបាទគេធ្វើបុករោងចក្រគេបាញ់ចូលទាំងអស់ក៏ដោយហើយសេះមែនណាខ្ញុំនឹងរៀនតាមហើយបែបនេះបាទមើលផ្ទះមួយទៀតបាទលយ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 យ៉ាមើលសរសើរម្ចាស់ហាងគេមួយមើលយ៉ាលឿនពេកវា amazing ណែសាមចាស់ហាងគេស្រស់ស្អាតមែនទែនបាទធ្វើឲ្យវាចោះមកទាំងអស់ធ្លាក់ចូលក្លុកទាំងមួយតែម្ដងអូមើលផ្ទះរបស់គាត់ឈ្មោះអីគេ B Part Century Factory មើលផ្ទះមួយទៀតបាទថាតើការរៀបចំរបស់គេមិនអូនេះវិញអស់នេះខ្ញុំមើលហើយហើយនេះអូគណៈមានអ្នកនៅទេផ្ទះនៅស្ងាត់ជាដដែលបាទឥឡូវនេះយើងតាមដានទាំងអស់គ្នានៅវគ្គបន្ទាប់បាទឥឡូវនេះសូម slash ទៅប៉ុណ្ណេះសិនចាំមើលខ្ញុំពេលខ្ញុំរៀបចំធ្វើផ្ទះរបស់ខ្ញុំហើយហើយចាប់របស់ខ្ញុំហើយហើយខ្ញុំនឹងបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលសារឡើងវិញបាទមើលម្ដងទៀតបាទអញ្ចឹងជម្រាបលាទាំងអស់គ្នាbye bye.